ជំរាបសួរប្រិយមិត្តជាទីគោរពថ្ងៃនេះខ្ញុំសូមធ្វើការអនុញ្ញាតចែករំលែកនៅខ្លឹមសារបច្ចេកទេសធម្មនុញ្ញសហប្រជាជាតិស្ដីពីតុលាការយុត្តិធម៌អន្តរជាតិនៅត្រង់មាត្រា96តើមាត្រាហ្នឹងចែងមិនមកអូស្ត្រាលីជឿនតាមណាណែខ្លឹមសារបច្ចេកទេសជាមួយខ្ញុំដូចតទៅបាទអញ្ចឹង ធម្មនុញ្ញសហប្រជាជាតិណាធម្មនុញ្ញអង្គសបមាត្រា96ចែងថាខ្ញុំប្រែសម្រួលណាបាទមហាសន្និបាតនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិអាចស្នើសុំឲ្យតុលាការយុត្តិធម៌អន្តរជាតិឆ្លើយសំណួរផ្លូវច្បាប់ណាប្រែទី2ស្ថាប័ននិងភ្នាក់ងារដទៃទៀត ក៏អាចស្នើឲ្យតុលាការយុត្តិធម៌អន្តរជាតិឆ្លើយសំណួរផ្លូវច្បាប់បានដែរតែតាមរយៈមហាសន្និបាតនិងក្រុមប្រឹក្សាសន្តិសុខអញ្ចឹងតើខ្លឹមសារនេះវាន័យថាម៉េចអើអង្គនិយាយថាមហាសន្និបាតអង្គការសហជាតិនៅពេលដែលមហាសន្និបាតនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិនៅមានពេលដែលមានបញ្ហាអីប្រឈមកើតឡើងដូចជាប្រទេសដែលមានវិវាទ ពួកគ្នាឧទាហរណ៍ឥឡូវចេះស្ដែងនេះខ្ញុំបានឃើញប្រព័ន្ធផ្សព្វផ្សាយនិយាយពីអឺអឺរដ្ឋមន្ត្រីការបរទេសលោកប្រាក់ខុនអាយដាមប្រាក់ខុនជាមួយនឹងអឺអឺតំណាងរបស់ប្រទេសថៃដែលខ្ញុំមិនចាំថាថាគាត់មានប្រតិកម្មជាមួយគ្នាពាក់ព័ន្ធនឹងសំណួរមួយចំនួនប្រហែលជានៅនៅអង្គការសិទ្ធិមនុស្សបាទនៅតំណាងអង្គការសិទ្ធិមនុស្សប្រចាំនៅអង្គការសហជាតិបាទអញ្ចឹងពាក់ព័ន្ធនោះមានការឆ្លើយបំភ្លឺដាក់គ្នាណាទៅធ្វើសន្ទរកថារវាងគ្នានឹងគ្នាក្នុងករណីដែរក្នុងករណីដែលលើកចុះលើកឡើងភាគីទាំងពីរលើកអំណាចអំណាងរៀងខ្លួនហើយដល់ប្រាក់ប្រាក់សុខុនលើកអំណាចអំណាងផ្សេងទៅហើយភាគីថៃដូចជាមានលើក3សំណួរ3សំណួរហ្នឹងខ្ញុំប្រែសម្រួលតាម Google ទេហើយអឺខ្ញុំមើលពិនិត្យឃើញថាបីសំណួររបស់ភាគីថៃវាហាក់ដូចជាមានឥទ្ធិពលគ្របដណ្ដប់ផ្នែកយោធាមកលើកម្ពុជាហើយតាមការយល់ឃើញរបស់ខ្ញុំខ្លឹមសារសំណួររបស់ប្រទេសថៃណារដ្ឋមន្ត្រីការបរទេសថៃអាចបង្កប់នៅអត្ថន័យគម្រាមកំហែងផ្នែកយោធានៅក្នុងហ្នឹងអានេះតាមការវិភាគរបស់ខ្ញុំទេអត់តខ្លួនខ្ញុំទេខ្ញុំខ្លឹមសារមកស្ដាប់ទៅឃើញថាដូចជាសួរថាតើកម្ពុជាចង់បានអីណែចង់បានសន្តិភាពដូចមុនឬក៏វាមិនអីអីចឹងដែរហើយករណីនេះចាំមើលខ្ញុំនឹងភ្ជាប់នៅខ្លឹមសារបច្ចេកទេសហ្នឹងសំណួរផ្លូវច្បាប់របស់តំណាងថៃមកកម្ពុជាហើយយើងយល់ថាសំណួរត្រឡប់មកកម្ពុជានោះបង្កប់អត្ថន័យមួយមានការគម្រាមកំហែងផ្នែកយោធានៅក្នុងហ្នឹងហើយចាំអរស្រីប្រែសម្រួលខ្លួនឯងថែមទៅដោយសារថាអឺភាសាអង់គ្លេសដូចខ្ញុំជំរាបអរស្រីហើយថាខ្ញុំវាអឺអង់គ្លេសវាអត់មានសាលាដល់អញ្ចឹងទៅសាលាវាមិនច្បាស់លាស់តាមក្រុមផ្ទះតាមអីគេតាមពីដើមមកហើយទី2សំណួរផ្លូវច្បាប់ក្នុងករណីហ្នឹងណាដែលអាចថាណាតំណាងអង្គការសហជាតិអាចស្នើសុំទៅតុលាការយុត្តិធម៌ឲ្យបំភ្លឺករណីក្នុងការសំណួរផ្លូវច្បាប់របស់ថៃហ្នឹងវាយ៉ាងម៉េចមានអត្ថន័យយ៉ាងម៉េចហើយចាំមើលតុលាការគេឆ្លើយយ៉ាងម៉េចហើយប៉ុន្តែតោះថាដើម្បីមហាសន្និបាតអង្គការសហជាតិនិងក្រុមសាសន្តិសុខលើកសំណួរនឹងសំណួរផ្លូវច្បាប់ឡើងតោះតែតោះតែម៉េចបាទតោះតែភាគីកម្ពុជាស្នើទៅឲ្យមហាសន្និបាតស្នើទៅក្នុងមហាសន្និបាតឲ្យលើកករណីបញ្ហាអីផ្សេងផ្សេងនៅក្នុងហ្នឹងហើយក្រុមសាសន្តិសុខនេះដែលមានឥទ្ធិពលខ្លាំងនៅផ្នែកយោធានេះណាលោកមានឥទ្ធិពលខ្លាំងនៅក្នុងហ្នឹងហើយពីនេះគឺបាទជាតួអង្គសំខាន់នៅក្នុងអឺតុលាការយុត្តិធម៌អឺនៅក្នុងស្ថាប័នអន្តរជាតិរដ្ឋបាលអង្គការសហប្រជាជាតិស្ថាប័ននៅភ្នាក់ងារដទៃទៀតអង្គងារបាទ ទៃទៀតមានន័យថាស្ថាប័នផ្សេងផ្សេងក្រៅពីមហាសន្និបាតក្រុមប្រឹក្សាសន្តិសុខនិងភ្នាក់ងារដទៃទៀតដែលបម្រើកិច្ចការជំនួសនៅក្នុងរចនាសម្ព័ន្ធរបស់ក្រុមប្រឹក្សារបស់អង្គការសហប្រជាជាតិក៏អាចមានសិទ្ធិស្នើឲ្យតុលាការយុត្តិធម៌អន្តរជាតិបំភ្លឺសំណួរផ្លូវច្បាប់បានដែរប៉ុន្តែលោកមិនមានសិទ្ធិសួរដោយផ្ទាល់ direct ទៅតុលាការផ្ទាល់បានទេចឹងសំណួរទាំងឡាយគឺត្រូវសួរឆ្លងកាត់នេះឆ្លងកាត់មហាសន្និបាតនិងក្រុមប្រឹក្សាសន្តិសុខដដែលនេះបានតាមរយៈអញ្ចឹងហើយចាំមើលខ្លឹមសារបច្ចេកទេសវាបន្តទៀតអង្គស្រីនឹងនឹងនឹងឃើញខ្ញុំនឹងធ្វើការបកស្រាយនៅស្រាយបំភ្លឺករណីមួយចំនួនដែលពាក់ព័ន្ធនឹងលក្ខន្តិកៈរបស់តុលាការយុត្តិធម៌អន្តរជាតិតើគេចែងអ្វីខ្លះបាទតែសារថាពេលវេលានិងសេចក្តីអធិប្បាយរបស់ខ្ញុំបានបញ្ចប់ត្រឹមនេះហើយសូមគោរពថ្លែងអំណរគុណអស់លោកស្រីនិងកញ្ញាដែលបានយកចិត្តទុកដាក់ស្ដាប់ហើយរាល់មតិ comment និងយោបល់បងស្រីខ្ញុំរីករាយនឹងទទួលបាទសូមគោរពអរគុណ។